បាទយើងធ្វើបច្ចុប្បន្នភាពសរុបខ្លីៗនេះបាទតកតនឹងការប្រកួតបាទកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនោះគឺយើងទទួលបានជោគជ័យខ្លាំងណាស់ពុកម៉ែបងប្អូនបាទជាមោទនភាពបាទគឺកើតចេញមកពីការចូលរួមរបស់ប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសក្រោមការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបាទធ្វើឲ្យព្រឹត្តិការណ៍មួយនេះទទួលបានការស្ងើចសរសើរបាទគឺពីអន្តរជាតិបាទទាំងមូលតែម្ដងបាទការប្រកួតកីឡាស៊ីហ្គេមយើងធ្វើពិធីបើកបាទគឺនៅបាទកីឡដ្ឋានមរតកដីជោនៅ Snow Stadium នៅរាជធានីភ្នំពេញតាំងពីថ្ងៃបាទគឺទី5បាទគឺខែឧសភានឹងធ្វើពិធីបិទបាទគឺការពីល្ងាចមិញនេះបាទគឺនៅថ្ងៃបាទគឺទី17ក្រោមអធិបតីភាពកំពង់ពោះបាទគឺពីសម្តេចជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងឧបនាយករដ្ឋមន្ត្រីថៃបាទគឺប្រវិតវងសវ័តបាទគឺវងសវ័នបាទគឺជាគណៈអធិបតីនៅក្នុងពិធីនេះផងដែរហើយគេបានបង្ហាញថាបាទគឺនៅឆ្នាំ2025ប្រទេសថៃនឹងរៀបចំបន្តធ្វើជាម្ចាស់ផ្ទះហើយ2027នៅប្រទេសម៉ាឡេស៊ី2029បាទគឺនៅសង្ហបុរីបន្តបន្តចឹងទៅបាទនៅក្នុងនោះគេក៏សង្កត់ថាកម្ពុជាក៏បានបង្កើតកំណត់ត្រាថ្មីទទួលបានមេដាយមាសច្រើនលំដាប់ទី4នៅក្នុងតារាងបន្ទាប់ពីប្រទេសវៀតណាមប្រទេសបាទគឺថៃឥណ្ឌូនេស៊ីខណៈពេលកម្ពុជាបានមេដាយសរុបរហូតដល់ទៅ282គ្រឿងមាស81បាទគឺសម្រិត74និងប្រាក់100បាទគឺ27គ្រឿងបាទទាំងអស់282គ្រឿងតែម្ដងហើយក្នុងនោះបាទគឺយើងឃើញថាជាមោទនភាពបាទសម្រាប់អត្តពលិកបាទគឺមកពី11ប្រទេសមានទីម៉ូឡេសប្រ៊ុយណេដារូសាឡឹមបាទគឺប្រទេសឡាវម៉ៃយ៉ាម៉ាម៉ាឡេស៊ីសង្ហបុរីហ្វីលីពីនឥណ្ឌូនេស៊ីបាទគឺថៃនិងប្រទេសវៀតណាមផងដែរបាទនៅក្នុងការប្រកួតកន្លងមកនេះហើយមានតែទីម៉ូឡេសទេអត់ទទួលបានមេដាយមាសចំណាយប្រ៊ុយណេបាន2ប្រាក់1សម្រាប់6ទាំងអស់9ចំណាយទីម៉ូបាទគឺបានសម្រាប់8បាទគឺសម្រាប់ប្រទេសទីម៉ូតែម្ដងនៅក្នុងបាទគឺនេះហើយកីឡាយើងបាទគឺក្រោមពាក្យស្លោកថាបាទគឺ Sport Live in Peace កីឡារស់នៅក្នុងសន្តិភាពបាទគឺមាន11ប្រទេសអត្តពលិក6210ចូលរួមលើវិញ្ញាសា584 36ប្រភេទកីឡាដែលបានបញ្ចប់ដោយជោគជ័យហើយក្នុងនោះបាទគឺយើងមានបាទគឺកន្លែងប្រកួតសំខាន់សំខាន់បាទគឺមានដូចជាខេត្តព្រះសីហនុខេត្តកំពតខេត្តកែបខេត្តបាទគឺសៀមរាបនិងរាជធានីភ្នំពេញដែលជាកន្លែងប្រកួតវិញ្ញាសាច្រើនជាងគេនៅក្នុងបាទគឺការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាបាទគឺធ្វើជាម្ចាស់ផ្ទះផងដែរឥឡូវ